ដែរចូលសលេងផងតែត្រីមែនតើណាចូលសលេងមកអត់នេះគេយកទៅគេដាក់រូបគេនិយាយក្រៅទៅបងបានសាបងបានសាចឹងបងសាបងអត់ថ្ងៃទេហើយទៅកន្លុកបើឡើយវាពីឡើងថ្ងៃមុនហ៎ពីឡើងទៅតាមទឹកអស់មុនបងមិនថ្ងៃមិនច្រើនថ្ងៃបងឃ្លៀសទៅថ្ងៃមើលបន្តនោះនឹងចូលនឹងឈិត3គីឡូ2សណាញ់តែមានណាស្រីយកមកទុកអញ្ចឹងខូចខូចអស់សាច់ហើយមកនេះឲ្យបងទឹកឡើងវិញហ៎វាឡើងមកឈួលមកមកយកសាច់ស្រួលលើយកសាច់ស្រួលមិនបាច់បាក់ដោលមិនបាច់បាក់អីអ៊ំផងទៅមកជើង9ផងនេះនេះមានខ្វាយទេគេតែយកមកញ៉ាំយើងណាស់កប់លុយមួយទៅឲ្យបានមិនដែរកប់លុយយកវិញរត់ទៅគេច្រើនតែលមូលមកទៅដល់ដល់ជាងដល់បានហ្នឹងទៅដល់ដល់ជាងនឹងចង់ឈឺណាអូរ៉ារ៉ាន់ហបាត់ហើយយោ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 មកតាមនេះប្រឡាក់ក្មត់ក្មត់តាលត្រីអើយឲ្យចុះទឹកទៀតអើអាបេបេចូលលេងទឹកបាត់កូនបានអាហ្នឹងតែចុះលោកទឹកហីមានព្រៃអាហ្នឹងអើបេបេស្គាល់ផ្លែណែមានដាតាមទឹកអឺមុតប្លាឯមើលឲ្យឡងឈាមមកចេះលៀងសំណាញ់នេះនេះនេះលៀងហ្មងទៅលុកតែឆ្ងាយត្រង់ឆ្ងាយត្រង់វាតែមានហ៎ហើយក្នុងទូហ្នឹងវាដល់ខ្លួននឹងឡើងយើនេះតា
ងចំលេងវាកើតចោលតោះកំត nhiệt tất ai thấy តើប្រឡាក់បើជើងបាច់អើយកូនណាគេដឹងកំពុងទឹកមានទឹកឡើងលឿនហេជើងកូនណាមកចាលីងទឹកកន្លែងដល់ម៉ោនោះមុខកូនណោណោគឺដល់ម៉ោនោះជាប់ដែរជាប់អូបានត្រីដែរកូនណោឡើងមុនមកស្នាញ់ពឹនចង់20ពឹនប៉ុនបាត់ដៃដាក់នុយនេះយើងអត់ដាក់នុយមើលដាក់នុយហ្នឹងទៅដាក់នុយមកនុយlang tam tak oi chơi đi chơi con ra mới học tới cái đá luôn.